ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាក្តោបក្តួលណាស់ពាក្យពេចន៍ប៉ុន្មានម៉ាត្ររបស់ស្រីនេះបានចាក់ចំបេះដូងសុភៈកុសុមាឲ្យរំជួលចិត្តស្រក់ទឹកភ្នែកដោយសារតែចា៎ចាប្រិយមិត្តជាច្រើនបានទទួលជ្រាបដង្ហែថាកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020កន្លងផុតទៅថ្មីនេះ គេប្រទះឃើញបងប្រុសម្នាក់ឈ្មោះក្នុងហ្វេសប៊ុកចៅមាណពបានបង្ហោះរូបភាពពីកុមារីម្នាក់ឈ្មោះយ៉ងស្រីនិតអាយុ11ឆ្នាំនៅភិអេសានដែលជាសិស្សថ្នាក់ទី5នៃសាលាបឋមសិក្សាដាក់ដាំខេត្តមណ្ឌលគិរីមុនគេបង្អស់រហូតដល់ថ្នាក់រូបភាពប្រមាណសន្លឹកនេះផ្ទុះល្បីនិងមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជន ព្រោះតែភាពល្បីល្បាញធ្វើឲ្យវាស្នាក្រមុំភិអេសានរូបនេះប្រែប្រួលសឹងមិនគួរឲ្យជឿរហូតមកដល់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020ស្រីនិតនឹងម្ដាយបានធ្វើដំណើរមកភ្នំពេញហើយចូលរួមក្នុងកម្មវិធីមួយចំនួនថែមទាំងទទួលបានការឧបត្ថម្ភជាហូហែពីសប្បុរសជននានា ក្នុងនោះស្រីនីតបានចូលរួមក្នុងកម្មវិធីមួយឈ្មោះតូចខ្លឹមខ្លាំងរបស់ស្ថានីយ៍ទូរទស្សន៍ PNN ដើម្បីបង្ហាញពីជីវិតរបស់ខ្លួននិងគ្រួសារជូនប្រិយមិត្តឲ្យបានដឹងយ៉ាងណាមិញស្រីនីតថ្លែងពាក្យខ្លះៗក៏បានធ្វើឲ្យពិធីការនីពូកែពោហាសាបកញ្ញាសុភៈកុសុមា រួមទាំងអ្នកនៅក្នុងកម្មវិធីនេះតុបតឹកភ្នែកលែងជាប់ពិសេសត្រង់ពាក្យស្រីនិតនិយាយថាពេលខ្លះអង្គរកន្លះកំប៉ុងខ្ញុំហូបគ្នា7នាក់ក៏មានពងទាមួយគ្រាប់ហូបគ្នា7នាក់ក៏មានមានពេលណាហូបឆ្ងាញ់ដូចគេសម្រាប់ខ្ញុំខ្ញុំអត់បានហូបឆ្ងាញ់ខ្លួនឯងក៏បានដែរ សំខាន់ឲ្យតែបានឪពុកម្ដាយនិងបងប្អូនរបស់ខ្ញុំហូបឲ្យបានឆ្អែតគាត់អត់ដែលឲ្យខ្ញុំឈប់រៀនទេគាត់ថាកូនឯងត្រូវតែរៀនឲ្យចប់ធ្វើម៉េចក៏ដោយយើងក្រយើងគ្មានលុយចាយយើងគ្មានម្ហូបឆ្ងាញ់ដូចគេគ្មានម៉ូតូគ្មានឡានជិះដូចគេត្រាំទៅកូនប្រកាសជាថ្ងៃណាមួយយើងនឹងមានដូចគេ ខ្ញុំអត់ខឹងខ្ញុំអត់ធុញខ្ញុំអត់ហត់ដើម្បីគ្រួសាររបស់ខ្ញុំខ្ញុំនឹងតស៊ូចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា